រដ្ឋមន្ត្រីរបស់អ៊ីស្រាអែលបានថ្កោលទោសគងរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិថាបាននឹងកំពុងតែប្រយុទ្ធយ៉ាងខ្លាំងក្លារដ្ឋមន្ត្រីធម្មពលរបស់អ៊ីស្រាអែលលោកអ៊ីលីខូហែននៅថ្ងៃច័ន្ទនេះបានចោទប្រកាន់គងរក្សាសន្តិភាព UNIFIL របស់អង្គការសហប្រជាជាតិភាគខាងត្បូងនៃប្រទេសលីបង់ថាជាគងកម្លាំងគ្មានប្រយោជន៍ដែលបរាជ័យក្នុងការការពារអ៊ីស្រាអែលពីការវាយប្រហាររបស់ពួកហេសប៊ូឡាហើយបានអំពាវនាវឲ្យពួកគេដកខ្លួនចេញខណៈដែលសមរភូមិប្រយុទ្ធកំពុងតែកើនឡើងលោកបាននិយាយនៅលើបណ្ដាញទំនាក់ទំនងសង្គមឲ្យថារដ្ឋអ៊ីស្រាអែលនឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីធានាសុវត្ថិភាពរបស់ពលរដ្ឋរបស់ខ្លួនហើយប្រសិនបើអង្គការសហប្រជាជាតិមិនអាចជួយបានយ៉ាងហោចណាស់ពួកគេមិនគួរជ្រៀតជ្រែកនិងគួរតែផ្លាស់ទីបុគ្គលិករបស់ខ្លួនចេញពីតំបន់ប្រយុទ្ធអ៊ីស្រាអែលនិងអង្គការសហប្រជាជាតិបានធ្វើការចោទប្រកាន់លើក្រុមរក្សាសន្តិភាពនៃភាគខាងត្បូងប្រទេសលីបង់ខណៈដែលអ៊ីស្រាអែលបានរុញច្រានគងកម្លាំងរបស់ខ្លួនឆ្លងកាត់តំបន់នេះក្នុងការប៉ុនប៉ងដើម្បីលុបបំបាត់ក្រុមហេសប៊ូឡាដែលគ្រប់គ្រងដោយអ៊ីរ៉ង់និងហេដ្ឋារចនាសម្ព័ន្ធយោធារបស់ខ្លួនអង្គការសហប្រជាជាតិបាននិយាយថារថក្រោះរបស់អ៊ីស្រាអែលបានផ្ទុះចូលក្នុងមូលដ្ឋានរបស់ខ្លួនកាលពីថ្ងៃអាទិត្យដែលជាការចោទប្រកាន់ចុងក្រោយបំផុតនៃការរំលោភរបស់អ៊ីស្រាអែលប្រឆាំងនឹងគងកម្លាំងរក្សាសន្តិភាពដែលត្រូវបានថ្កោលទោសដោយក្រុមហេសប៊ូឡានិងដោយសម្ព័ន្ធមិត្តរបស់អ៊ីស្រាអែលអ៊ីស្រាអែលបានជំទាស់នឹងគណនីរបស់អង្គការសហប្រជាជាតិហើយនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu បានអំពាវនាវឲ្យគងរក្សាសន្តិភាពដកខ្លួនចេញដោយនិយាយថាពួកគេកំពុងតែផ្ដួលខែការពារមនុស្សសម្រាប់ក្រុមហេសប៊ូឡាក្នុងអំឡុងពេលមានការឡើងនៃអរិភាពគងកម្លាំងរក្សាសន្តិភាព UNIFIL បាននិយាយថារថក្រោះ Megawar របស់អ៊ីស្រាអែល2គ្រឿងបានបំផ្លាញច្រកទ្វារសំខាន់នៃមូលដ្ឋានមួយហើយបានចូលដោយបង្ខំនៅមុនថ្ងៃរះនៅថ្ងៃអាទិត្យពួកគេបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាបន្ទាប់ពីរថក្រោះចាក់ចេញគ្រាប់ផ្លោងបានផ្ទុះនៅចម្ងាយ100ម៉ែត្រដោយបានបញ្ចេញផ្សែងហុយពេញមូលដ្ឋាននិងធ្វើឲ្យបុគ្គលិកអង្គការសហប្រជាជាតិឈឺទន្ទឹមនឹងនេះផងដែរមជ្ឈមបពានៅតែរក្សាការប្រុងប្រយ័ត្នខ្ពស់សម្រាប់អ៊ីស្រាអែលក្នុងការសងសឹកអ៊ីរ៉ង់ចំពោះការបាញ់កាលពីថ្ងៃទី1ខែតុលានៃមីស៊ីលរយៈចម្ងាយឆ្ងាយដែលបានបាញ់ក្នុងការឆ្លើយតបទៅនឹងការវាយលុករបស់អ៊ីស្រាអែលលើប្រទេសលីបង់មន្ត្រីបញ្ជាការបាននិយាយកាលពីថ្ងៃអាទិត្យថាខ្លួននឹងបញ្ជូនទាហានអាមេរិកទៅកាន់ប្រទេសអ៊ីស្រាអែលរួមជាមួយនឹងប្រព័ន្ធប្រឆាំងមីស៊ីលកម្រិតខ្ពស់របស់អាមេរិកខណៈដែលអ៊ីស្រាអែលបានថ្លឹងថ្លែងអំពីការសងសឹកដែលរំពឹងទុករបស់ខ្លួនប្រឆាំងទៅនឹងអ៊ីរ៉ង់យោធាអ៊ីស្រាអែលបាននាំអ្នកកាសែតបរទេសចូលទៅក្នុងភាគត្បូងប្រទេសលីបង់កាលពីថ្ងៃអាទិត្យហើយបានបង្ហាញពួកគេនៅកំណត់ផ្លូវរងក្រំដីរបស់ហេសប៊ូឡាដែលមានចម្ងាយជិតជាង200ម៉ែត្រពីទីតាំងរបស់ UNIFIL ក៏ដូចជាឃ្លាំងអាវុធដែលកងទ័ពរបស់ខ្លួនបានរកឃើញលោកឧត្តមសេតូ Yistek Novkin បាននិយាយថាផ្លូវរងក្រំដីត្រូវបានសាងសង់កាលពីប្រមាណឆ្នាំមុនលោក Novkin បាននិយាយដោយចង្អុលទៅទ្វារអន្ទាក់នៅក្នុងបន្ទមួយដែលគ្របដណ្ដប់ដោយព្រៃស្មៅនិងមើលរំលងដោយប៉ុស្តិ៍សង្កេតការណ៍របស់អង្គការសហប្រជាជាតិថាយើងពិតជាឈរនៅក្នុងមូលដ្ឋានយោធានៃក្រុមហេសប៊ូឡានៅជិតទីតាំងរបស់អង្គការសហប្រជាជាតិចាប់តាំងពីការប្រកាសប្រតិបត្តិការជើងគោករបស់ខ្លួននៅជិតព្រំដែនយោធាអ៊ីស្រាអែលបាននិយាយថាខ្លួនបានបំផ្លាញផ្លូវរងក្រំដីរបស់ហេសប៊ូឡារាប់សិបកន្លែងគ្រាប់រ៉ុកកែតនិងមេប៉ុស្តិ៍បញ្ជាការរបស់ពួកគេ Lovres នៃឯក Oliver Rofovich បាននិយាយថាយើងបានរកឃើញកាលពីប្រមាណថ្ងៃមុននៅបរិមាណដ៏ច្រើននៃអាវុធដែលមានដើមកំណើតមកពីប្រទេសអ៊ីរ៉ង់និងរុស្ស៊ីលោក Rofovich បាននិយាយថាពួកគេត្រូវបានរៀបចំសម្រាប់ការវាយប្រហារពួកយើងនិងការលុកលុយដ៏ធំទៅកាន់ភាគខាងជើងនៃប្រទេសអ៊ីស្រាអែលដោយលោកបានបង្ហាញអ្នកកាសែតនៅអាវុធទាំងនោះក្រុមហេសប៊ូឡាដែលមានបណ្ដាញផ្លូវរងក្រំដីដ៏ធំទូលាយមួយនៅភាគខាងត្បូងនៃប្រទេសលីបង់ផ្លូវរងក្រំដីនោះគឺវាបានលាតសន្ធឹងរាប់រយគីឡូម៉ែត្រហើយមានបញ្ជាការតំបន់ហេសប៊ូឡាបានប្រាប់មកកាន់ទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីសប្ដាហ៍មុនថាផ្លូវរងក្រំដីគឺជាមូលដ្ឋានគ្រឹះនៃសមរភូមិខណៈដែលក្រុមហេសប៊ូឡាមិនបានធ្វើការអត្ថាធិប្បាយភ្លាមៗនោះទេUNIFIL របស់អង្គការសហប្រជាជាតិបាននិយាយថាការវាយប្រហាររបស់អ៊ីស្រាអែលពីមុនមកលើប៉មយាមកាមេរ៉ាឧបករណ៍ទំនាក់ទំនងនិងកាំភ្លើងបំភ្លឺបានធ្វើឲ្យប៉ះពាល់ដល់កម្រិតសមត្ថភាពត្រួតពិនិត្យរបស់ពួកគេប្រភពរបស់អង្គការសហប្រជាជាតិបាននិយាយថាពួកគេបារម្ភថាការរំលោភច្បាប់អន្តរជាតិនៅក្នុងចំនួននឹងមិនអាចត្រួតពិនិត្យបានទៀតនោះទេប្រមុខគោលនយោបាយការបរទេសរបស់សហភាពអឺរ៉ុបលោក Josep Borrell បាននិយាយកាលពីថ្ងៃច័ន្ទនេះថាប្រទេសដែលជាសមាជិករបស់សហភាពអឺរ៉ុបបានចំណាយពេលយូរពេកក្នុងការថ្កោលទោសការវាយប្រហាររបស់អ៊ីស្រាអែលលើទីហ៊ានរបស់ UNIFIL នៅក្នុងប្រទេសលីបង់បណ្ដាប្រទេសសហភាពអឺរ៉ុបដែលដឹកនាំដោយប្រទេសអ៊ីតាលីបារាំងនិងអេស្ប៉ាញមានកងទ័ពរាប់ពាន់នាក់នៅក្នុងបេសកកម្មរក្សាសន្តិភាពដែលមានកម្លាំងជាង10,000នាក់នៅភាគខាងត្បូងនៃប្រទេសលីបង់ដែលបាននិយាយថាខ្លួនបានទទួលការវាយប្រហារម្ដងហើយម្ដងទៀតពីកងកម្លាំងអ៊ីស្រាអែលក្នុងរយៈពេលប្រមាណថ្ងៃថ្មីៗនេះអ៊ីស្រាអែលបាននិយាយថាប្រតិបត្តិការរបស់ខ្លួននៅក្នុងប្រទេសលីបង់គឺសម្ដៅទៅនឹងការវិលត្រឡប់មកវិញនៃអ្នកស្រុករបស់ខ្លួនរាប់ម៉ឺននាក់ដែលបានផ្លាស់ទីលំនៅពីផ្ទះរបស់ពួកគេនៅភាគខាងជើងអ៊ីស្រាអែល
កាល ពីថ្ងៃអាទិត្យ ក្រុម Hezbollah បាននិយាយថា ខ្លួន បាន វាយប្រហារ ជំរំ នៃ កង ពល តូច Golani របស់ យោធា Israel នៅ Binya Mia នៅ ភាគ ខាង ជើង ប្រទេស Israel ជាមួយ នឹង វង យន្តហោះ គ្មាន មនុស្ស បើក យោធា Israel បាននិយាយថា ទាហាន របស់ ខ្លួន 4 នាក់ បាន ស្លាប់ និង 7 នាក់ បាន រង របួស យ៉ាង ធ្ងន់ ធ្ងរ ក្នុង ឧបទ្វីប ហេតុ នោះ កាល ពី ថ្ងៃ ច័ន្ទ អគ្គ សេនាធិការ យោធា Israel លោក Odom Snei Hazi Halavi បាននិយាយថា កាល វាយប្រហារ គឺ ពិបាក ហើយ លទ្ធផល គឺ មាន ការ ឈឺចាប់ ប្រមុខរបស់អង្គការសហប្រជាជាតិបាននិយាយថាការវាយប្រហារណាមួយមកលើគងរដ្ឋសារសន្តិភាពនៅប្រទេសលីបង់អាចជាឧក្រិដ្ឋកម្មសង្គ្រាមលោកអេនតូនីអូហ្គូទេរេសដែលជាអគ្គលេខាធិការអង្គការសហប្រជាជាតិបានព្រមានកាលពីថ្ងៃអាទិត្យថាការវាយប្រហារណាមួយប្រឆាំងនឹងគងរដ្ឋសារសន្តិភាពអាចក្លាយទៅជាឧក្រិដ្ឋកម្មសង្គ្រាម អ្នកនាំពាក្យរបស់លោកបាននិយាយបន្ទាប់ពីរត់ក្រោះរបស់អ៊ីស្រាអែលបានផ្ទុះឡើងតាមច្រកទ្វារនៅមូលដ្ឋានរដ្ឋសារសន្តិភាពនៅភាគខាងត្បូងនៃប្រទេសលីបង់ វិគិជាការចោតប្រកាន់ចុងក្រោយបង្អស់នៃការបំពានិងការវាយប្រហាររបស់អ៊ីស្រាអែលប្រឆាំងនឹងបេសកកម្មរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិដែលត្រូវបានគេស្គាល់ថា Unifil ក្នុងរយៈពេលប៉ុន្មានថ្ងៃថ្មីៗនេះអ្នកនាំពាក្យរបស់អង្គការសហប្រជាជាតិ លោក Stephen Durajic បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាគងរក្សាសន្តិភាព Unifil នៅតែស្ថិតនៅក្នុងគ្រប់ទីតាំងទាំងអស់ហើយទងរបស់អង្គការសហប្រជាជាតិនៅតែបន្តហោះហើរលោកបាននិយាយថាអគ្គលេខាធិការបានបញ្ជាក់ជាថ្មីថាបុគ្គលិក Unifil នឹងបរិវេណរបស់ខ្លួនមន្ត្រីជាគោលដៅនៃការវាយប្រហារនោះទេការវាយប្រហារប្រឆាំងនឹងគោលរដ្ឋសន្តិភាពគឺបំពានច្បាប់អន្តរជាតិរួមទាំងច្បាប់មនុស្សធម៌អន្តរជាតិពួកគេអាចបង្កើតជាឧក្រិដ្ឋកម្មសង្គ្រាមបាន ជួធារបស់ប្រទេសស៊ូដង់បានទម្លាក់គ្រាប់បែកលើទីផ្សារក្នុងរដ្ឋធានី Khartoum ដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់ 23 នាក់ យោធាស៊ូដង់បានបើកការវាយប្រហារតាមផ្លូវអាកាសលើទីផ្សារមួយក្នុងរដ្ឋធានីខូទុំសម្រាប់មនុស្សយ៉ាងហោចណាស់ 22នាក់នេះបើយោងទៅតាមរបាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានអាល់ចាហ្សេរ៉ានៅថ្ងៃទី14ខែតុលានេះការវាយប្រហារតាមអាកាសដោយការទម្លាក់គ្រាប់បែកពីសំណាក់យោធាស៊ូដង់នេះបានកើតឡើងលើទីផ្សារមួយនៅកណ្តាលទីក្រុងខាតុមក្រៅពីមានមនុស្សស្លាប់ 23 នាក់ក៏នៅមានមនុស្សចំនួន 40 នាក់ផ្សេងទៀតបានរងរបួសដែលខ្លះស្
ដែលនៅក្បែរនោះខណៈតកាប្រយុទ្ធគ្នាខ្លាំងក្លាបានផ្ទុះឡើងចាប់តាំងពីថ្ងៃសុកជុំវិញទីក្រុងខាតុមដែលភៀចច្រើនត្រូវបានគ្រប់គ្រងដោយក្រុមប្រាអូអេអេហ្វដែលធ្វើឲ្យយោធាវិលលុកចូលកណ្ដាលនឹងភៀចខាងត្បូងនៃទីក្រុងនេះពីលើអាកាស សង្គ្រាមដែលកំពុងបន្តរវាងកងកម្លាំងប្រដាប់អាវុធស៊ូដង់និងកងកម្លាំងប្រដាប់អាវុធ OAF បានផ្ទុះឡើងចាប់តាំងពីខែមេសាឆ្នាំ2023បានសម្លាប់មនុស្សយ៉ាងហោចណាស់20,000នាក់និងជាងរាប់លាននាក់ទៀតបានផ្លាស់ទីលំនៅរួមទាំងពីជិតបួនលាននាក់បានភៀសខ្លួនទៅកាន់ប្រទេសផ្សេងនេះបើយោងទៅតាមការប៉ាន់ស្មានរបស់អង្គការសហប្រជាជាតិ